បាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតសម្រាប់ម្ចាស់ឧបត្ថម្ភក្នុងកម្មវិធីរបស់យើងក៏ដូចជាលោកតៅយាយអ៊ំពូមីងបងប្អូនមិនមកយុវ័យទាំងអស់គ្នាដែលតែងតែគ្រប់គ្រងកម្មវិធី The Style Cambodia សប្តាហ៍នេះគឺមិនមែនខ្ញុំតាមម្នាក់ឯងទេខ្ញុំមានគ្នា3នាក់ដដែលប៉ុន្តែ2នាក់ហ្នឹងអត់ទាន់ដឹងទៅណាមកនៅអត់ទាន់មកដល់អូយយូរឆរណាស់នៅផងក្រីណាលឹកដើមទាំងហើមមកដល់ទៅមកពីវត្តយុ100ទៅមកវត្តហ្នឹងចេះនេះបងក្រីទៅមកវត្តហ្នឹងហើយថៃថៃថៃហើយសម្ដេចកាន់បីជើងមិនពាក់ឆ្ងល់ហើយនេះអាឃើញទៅវត្តគេឲ្យកាន់បីជើងហ៎កាន់បើជើងចូលវត្តដោះស្បែកជើងហ៎វាដែរគេដោះបើជើងគេដោះពេលយើងចូលវិហារថ្វាយអង្គុំលោកបាទថ្វាយអង្គុំប្រពុតបដិមាឯទេហើយមកដល់ឆាកនៅយូរទៀតចុះមិនមែនមកពីផ្ទះគ្រឿងដោះស្បែកជើងអញ្ចឹងហ៎ហើយដល់ពេលហើយយើងចូលវត្តយើងស្អែកនេះហើយយើងអីហើយយើងមកវិញយើងកាន់ស្បែកជើងអូអញ្ចឹងមិនអញ្ចឹងចេះឆ្ងល់ជាងពីផ្ទះទៅមិនដើរកាន់ស្បែកជើងយើងហើយជិះមកមួយគ្នាមួយថ្ងៃអត់ដឹងទេអញ្ចឹងខ្ញុំមកបានសួរព្រោះរៀបចង្ហាន់នេះបីទៅវត្តដល់ពេលអញ្ចឹងក៏បានខ្វល់រឿងផ្ទះស្បែកជើងពាក់ទេអត់ដឹងករីថ្ងៃហ្នឹងរៀងទូទូសុបោមិនឈរអស់ណាឈរអស់ណាឈរអស់ហើយនឹងកពុះដល់រៀងគ្រាន់ដើរ78ម៉ែ78ជុំខ្ញុំមិនហប់អីមិនជុំ78មែនអីអើកំលើក្បាលឯងមែនអីអើកំលើក្បាលសុបួរអេគ្នា73នេះសំខាន់មកពីវត្តថ្ងៃហ្នឹងមានអីហើយបាយភុកទីភុកអីសុបួរហេទៅវត្តហើយនឹងមានភុកទីមកវិញទៀតមកហូបមកកកោទៅយកទៅណែនិយាយបិណ្ឌគេធ្វើមួយថ្ងៃបិណ្ឌណាមិន4 10ថ្ងៃ4 10ថ្ងៃកាន់បិណ្ឌជុំណាគេថាបិណ្ឌ40ថ្ងៃជាងដឹងទេថាមានជុំនិយាយបិណ្ឌបិណ្ឌ5 10ថ្ងៃប៉ុណ្្នឹងមកហូបប៉ុណ្្នឹងចូលបិណ្ឌមកជីវិតហ្មងបិណ្ឌមួយឆ្នាំទៅមួយឆ្នាំហ្មងខ្ញុំចាប់បាយរស់ស៊ីហើយគេចាំបាច់មានថ្ងៃបុណ្យថ្ងៃទៀនគេមានថ្ងៃបុណ្យមានថ្ងៃអីខ្លួនឯងដល់មកពាក់បាយជើងវិញទៅនេះទៀលខ្លាំងនេះពាក់ទៅហីនេះជុំស៊ីវិឆោតមកហូបនេះយកមកវិញទៅអីទៅវត្តទៅវិចអេទៅវត្តទៅវិចទៅដែរយកបានដូចនេះគេអត់ប្រកាន់ទេគាត់ប្រកាន់ទេចាបើគេទៅមកដល់ថ្ងៃនេះចូលដល់បិណ្ឌទី6ហើយចាបាទហើយបានប្រហែលវត្តហ្នឹងរត់ចាខ្ញុំទៅមិនពីវត្តពីវត្តចាអ៊ុយឃើញខ្ញុំបាន23វត្តហើយចូលចឹងហាន់មានតែ2ពេលទេណាពេលបើគេទៅថ្ងៃហើយចូលពេលទៅបានប្រហែលវត្តរត់តន់ណាចាច្រើនណាអស់ហើយបាន3វត្តនឹងទៅតែចឹងហាន់ព្រឹកនឹងចឹងហាន់ថ្ងៃត្រង់ទៀតអើខ្ពស់ជាងពួកជាងវិញមិនដែរអឺល្អអរគុណចាយើងសង្ឃឹមថាវត្តមានអ៊ំពូមីងបងប្អូនទាំងអស់គ្នានៅសប្តាហ៍នេះបាទបន្ទាប់ពីបានធ្វើចង្ហាន់ប្រគេនប្រសង់បាទទៅវត្តឧទ្ទិសហានដល់បុព្វការីជនញាតិការទាំងមកពីសណ្ដានរួចហើយពេលវេលានេះគឺជាពេលវេលាដែលពុកម៉ែបងប្អូនអ៊ំពូមីងមិនមកជួយទាំងអស់គ្នាសម្រាប់ជួបជុំក្រុមគ្រួសារទេសនាកម្មវិធីរបស់យើងហើយនឹងមានអ្វីដែលប្លែករជាវត្តមានតារាកញ្ញាយើងនឹងមានសំណួរច្រើនទៀតដើម្បីបង្កនៅបរិយាកាសរីករាយជាមួយនឹងពិធីករល្បីអរគុណស្មែនចា៎ឥឡូវនេះសម្រាប់វត្តមានរបស់តារាកញ្ញារបស់យើងគឺកំពុងតែនឹងមានខ្លួនហើយចា៎មានកលាកាសមានចេកលាបោកច្បាប់បោកច្បាប់ចា៎អត់ខាងកីឡាកលោធ្ងន់ធ្ងន់គឺគាត់ចង់និយាយថាហាខាងកីឡាដែរស្គាល់គាត់ទេថ្ងៃនេះគាត់មកពីប្រចាំប្រទេសណាយើងមានកីឡាខាងគីឡូធ្ងន់1គីឡូស្រាល1ចាសហការគ្នាឡើងមកបង្កបរិយាកាសក្នុងកម្មវិធី Smackdown ចង់និយាយតែដឹងឲ្យវល់ហើយអរគុណអញ្ចឹងចង់ដឹងថាតើវត្តមានតារាគេយូររបស់យើងនៅក្នុងសប្តាហ៍នេះគឺជាតារារូបណាតារាទី1សូមផ្តល់ជាសម្លេងស្វាគមន៍ម៉ែធ្វើយ៉ាងនឹងហើយទៅបំដឹងកូនគេយកខ្ញុំទៅសុំញ៉ែហើយគេគួយគុណពីនិតម៉ែក្មេងហើយសួរមិនហ៊ានទាំងផងពីចិត្តម៉ែក្មេងពីនិតហើយដេញដោសួរថាមើលមុខមើលដៃជើងក្រោយឈរឡើងហើយអង្វិលសួរថាស្លូតឬខើតើរៀនដល់ថ្នាក់ណាឆ្លោយ៉ាងមិនដេញដល់ដូចឡើងសាលាមិនហ៊ានវាចាស់ព្រោះគេលបស្រាប់ស្រីនេះ
បើថាឯងមានហើយចុះមកដឹកឲ្យវាចុះរៃធ្វើឲ្យកែវបែកចាយឲ្យគេសោចថាថាទឹកឡើងទៅចិត្តមិនដាច់តែស្រ័យស្រ័យណាខ្ញុំស្នប់តែដល់ពេលបាយមកហូបទាំងឡាយត្រៀបត្រាមិនដឹងធ្វើយ៉ាងណាថាឲ្យវាបានសមរម្យខ្លាចមកហូបជួយឆ្ងាញ់អាឡៃតែធ្វើរួមសុំមិនហ៊ានលុបលាន់ព្រោះអីមាននឹងគេពុកម៉ែធ្វើយ៉ាងនឹងឲ្យទៅដល់ដឹងគុណគេយកខ្ញុំទៅសំញែឲ្យគេគយគុណពីនិតម៉ែក្មេងហើយទៅសួរមិនហ៊ានទាំងអស់ព្រោះចិត្តម៉ែក្មេងពីនិតហើយដេញដោសួរថាមើលមុខមើលដៃជើងត្រកឈរឡើងហើយបងវល់សួរថាស្រូតឬខឹងតើរៀនដល់ខ្លួនណាឲ្យឆ្លើយយ៉ាងម៉ែដេញដោដូចមិនហ៊ានវាចាស់ទូទេលោកស្រាប់សុំនេះបើថាឯងអៀនហើយចុះម្នេចឡើយវាចុះរៃធ្វើឲ្យចៅបែកឆាយឲ្យគេសោតថាថានឹកឡើងអត់មានចិត្តស្ដាយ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 ណាខ្ញុំស្រាប់តែដល់ពេលបាយមកហូបទាំងឡាយវាត្រៀបត្រាំងធ្វើយ៉ាងណាថាឲ្យវាបានសមរម្យក្រុមហូតជួយជាតិអាឡែកតែធ្វើរួមទុកអៀនណាស់ហើយខ្ញុំមិនហ៊ានលូកលាត់នឹងគេបងភ្លេងបងគ្នាចាសុខសប្បាយសុខសប្បាយធម្មតាបងថ្ងៃនេះសប្បាយចិត្តមែនតើធំដល់ឡើយធំធំជាងមុនឆ្ងាយហ្នឹងឆ្ងាយណាធំមុនលំទូចធំស្អី slot ទេ slot ទេ slot ដែរលំមុនអឺសួរចាធំរូបរាងធំមុខធំមាត់ឬក៏មិនអត់ទេហ្នឹងហើយហ្នឹងហើយរូបរាងហ្នឹងគ្រប់ហើយវែងទៀតធំបាទធំគ្រប់គ្រប់គ្រប់វែងហ្នឹងបានតែខ្ពស់ហ៎ពោះពេលដេកគេហៅវែងពេលឈរគេហៅខ្ពស់យេសរុបខ្ញុំបានជួបនេះបងករីនេះអូខេគេបងតោះចង់ជួបគាត់យូរអ្ហដៃគូយូរហើយពីមុនហ្នឹងរត់តែម៉ូតូឌុបនៅសាលាខ្ញុំនេះអឺនេះពីមុនណាឥឡូវហ្នឹងបានមកធ្វើទីកបានឲ្យយូរពីបងហើយនៅសាលាយូរពីញ៉ែស្រីបាត់លើមុខណាតែយមកតែលក់លក់ចៃឈៀនមួយទេតែយមកលក់ផាក់លូវនៅសាលាខ្ញុំក៏ញ៉ែដែរជាឆ្ងល់ស៊ីផាក់លូវគាត់អស់លុយសោះតែថ្ងៃញ៉ែទាំងអស់មកគ្រប់តែអ្នកកັບសបុតកង់នោះក៏ញ៉ែដែរកັບសបុតកង់បំតោដែរអស់លុយទេយកទៅអីយើងស្រឡាញ់គ្នាគេស្រឡាញ់គ្នាតែមួយព្រោះការនឹងមិនហ៎ស្ម័គ្រចិត្តសំដែងរឿងឲ្យសាលាគេតាមទីនៅបាយ័នយើងតាមទីស្ម័គ្រដើមតាមសាលាហ៎បងបាទតាមសាលាកម្មវិធីគេ Friend We Friendគាត់ដើរតួឯករហូតតួជាប់គុកមានឆ្នាំមានឆ្នាំតួអាដីណែ13ហ្នឹងគាត់ព្រោះព្រោះចេះព្រោះចេះសាលាគេតម្រូវអញ្ចឹងមកសាលាអត់មានបណ្ណាស្អាតដូចខាងនេះទេហ្នឹងអញ្ចឹងគេយកខាងនេះធ្វើតួឯកបាទប៉ុន្តែមិនមែនតួឯកទេមានល្អមើលអេជីដូចគេទេតែក្នុងរឿងចិត្តក្រត់ហ្នឹងយើងតួឯកល្អណាល្អមិនស្គាល់តួក្រត់ហ្នឹងជាងគេទៅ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 ហើយបើថារៀនវិញបងអើយមួយ semester 6មុខប្រឡងសង4មុខពីមុខទៀតណាអូសាហៅគ្រូដែរលេងអូឃើញមួយគ្នាគ្រូឲ្យជាប់ទេសាលាមួយគ្នាអូសាលាគ្រូគ្នាសាលាមួយគ្នាចំណេះវិជ្ជាគ្មានដែនកំណត់ចំណេះវិជ្ជាគ្មានដែនកំណត់ចឹងតែរៀនធ្លាក់មែនធ្លាក់ឈឺធ្លាក់រៀនអូយើងរៀនមហាវិទ្យាល័យគេរៀន14ឆ្នាំទេមែនទេហ្នឹងហើយហ្នឹងហើយខ្ញុំមានចង់10ឆ្នាំមានអត់ចប់សោះព្រោះគាត់ចិត្តអនុគ្រោះរហូតឲ្យទៅដល់ថ្ងៃប្រឡងឈឺរហូតឈឺមានធ្លាប់ឈឺកោខ្ចូលមានធ្លាប់ចាំបែរនេះការរៀននៅវិទ្យាល័យអីយើងតែតែមានម្នាក់ដឹងមានម្នាក់អីហ្នឹងចង់និយាយធ្លាក់
ហ្នឹងហើយមាត់ថ្នាក់2ឆ្នាំតែមាន1ថ្នាក់តែមាន2បាទហើយសុំគេរៀនវិញបងអើយដល់ពេលធ្លាក់សុំគេរៀនវិញណាគ្រូឲ្យសុំរៀនស្រៀងក្រៅប្អួយក៏បានដែរសុំរៀនចឹងណាតែមានរៀនអីបងឲ្យមើលតែស្រីស្អាតទីក្នុងថ្នាក់ហ្នឹងអាណាស្អាតដល់បានអីគួយសុំគេពេកគេចេញលេងគេពងអង្គុយស៊ីកាទៀវពេលម៉ោងសាលាពេលគេពងស៊ីកាទៀវចឹងគួយរកចៃឲ្យគេលោកអើយហាក់តែខ្លាចគេមែនអត់គេគេឈឺរៀងអត់ស្រួលខ្លួនមុខកំហុសមិនទីហៅសុំចោលហើយសុំសុំគ្នាឯងអត់ទេច្រើនអញ្ចឹងសុំពេលទីកន្លែងអើយគាត់គាត់បើនិយាយពីនិយាយអត់ស្អាតអត់ទេចាំចាំសួរដែរហ្នឹងទីកន្លែងសើញនិយាយច្រើនទេកាលាគេយុសប្តាហ៍នេះចូលមកនិយាយរហូតនិយាយរហូតទេចាំសួរឲ្យច្រើនហ្នឹងតែកម្មវិធីហ្នឹងគេឲ្យមកនិយាយហ៎អូមែនមិនភ្លេចគេឲ្យឯងសំខាន់បងជួបមួយគាត់ចាប់ទុកថាជាមិត្តភក្តិដែលរៀនជាមួយគ្នាចាស់តែគាត់ពួកម៉ាក់ហ្មងហើយផេកហាពួកម៉ាក់ហ្មងអូអាពួកម៉ាក់គ្រាន់នេះផេកនៅសាលាមួយគ្នាទេសាលាមួយគ្នាតែអត់រៀនអ្នកខុសគ្នាខ្ញុំរៀននៅនេះសាលាជិតបាក់ទូកហ្នឹងគាត់រៀននៅសាលាឆោតទៀតអូផេកទៀតនេះតែរាប់ឆ្នាំប៉ុន្មានឆ្នាំមកស្គាល់គ្នាស្គាល់យូរដែរដូចស្គាល់និយាយទៅឆ្មបដែលបង្កើតគាត់ហ្នឹងត្រូវបងប្អូនខ្ញុំអូជួយកាលហ្នឹងដែលស្និទ្ធស្នាលបំផុតហ្នឹងណាមីងមួយលក់ផាលូវហ្នឹងជាដៃគូខណៈមែនអត់ហ្នឹងហើយសង្សារខណៈនៅទៅមុខបាធំហ្នឹងមែនហ្នឹងហើយខ្ញុំជាសង្សាររបស់គាត់គាត់លក់ផាលូវហ្នឹងហ្នឹងហើយមកជុំឯងងុំយាយលក់ពុកទៀតកូនញ៉ែលោកកាលហ្នឹងអត់សូវមានលុយទៅរៀនកាលអាយុម៉ែនេះចេះញ៉ែចេះញ៉ែខ្ញុំញ៉ែតាំងពីអាយុ10ឆ្នាំនិយាយរួមតាំងពីថតរឿងល្បីមកស្រីញ៉ែបងប្អូនស្រីតេញតែគាត់ដាក់មកយាយចេះតាំងពីយូរចេះសាទកពើមកហ្នឹងហើយចែកគ្នាគាត់ហ្នឹងញ៉ែអ្នកលក់ផាក់លូវទៅខ្ញុំស៊ីផាក់លូវអត់អស់លុយខ្ញុំញ៉ែអ្នកលក់បង្គាកូនគាត់មកបង្គាកូនវិញរាប់អាគ្នាដល់អូរាប់អានេះយូរហើយចឹងហ៎បាទអូអីហៅអាគ្រីអាគ្រីទៅដល់ទឹមសានជាងទៅហើយទៅទៅលេងបាល់នៅស្តាតទៅលេងបាល់នៅស្តាតខ្ញុំទាត់បាល់ទៅអីឡើងហុយដេញទៅលោមគាត់ហ្នឹងគួយជេរគេមកហើយលេងបាល់អត់ណាពួកឯងអើយមកស្ទូឡាជីមតោដប់ទៅបាត់គេវាយវាយខ្ញុំណែចង់ងាប់ពួកលេងបាល់លេងខាងនេះអត់ចេះលេងបាល់ទេខាងនេះខាងនេះតាំងពីទូចមកចេះក្រកាត់វឹកមកក្នុងសិនជាក់ហ្មងបាទជួយកូនអ្នកមានហ៎យើងកូនអ្នកមានហ៎ឥឡូវបងប្អូនគាត់ខ្លាចជាពិធីករល្បីមួយនៅក្នុងកម្មវិធី The Style ហើយហើយយើងមើលការតុបតែងខ្លួនអាវអាវក្នុងហ្នឹងបាទជើងទៀតហ្នឹងហើយយើងនិយាយពីអាវក្នុងវងការីគឺមិនលើពី5រៀលអាវក្រៅអាវក្រៅដូចចង់និយាយថាកម្មវិធីនេះដល់មានបានសួរប្រែគេសោះហ្នឹងផេកយាយអស់ហ្នឹងផេកយាយអស់ហ្នឹងអាវក្រៅនេះពណ៌ដូចកាំបើអូខេហើយអាវក្នុងនេះខ្សែក្រវ៉ាត់ក៏ស្អាតដែរតែខ្ញុំសុំមើលស្បែកជើងបិទខោក៏ស្អាតអូខេអូខេអូខេស្បែកជើងកាយលូអត់ទេផេកខ្ញុំនិយាយមែនណាសេរត់បែកជើងហ្នឹងនេះនេះមើលបែកជើងបងកាមេរ៉ាជួយចាប់តិចអានេះស្អាតមែនតើបែកជើងហ្នឹងបែកជើងហ្នឹងកហ្នឹងខ្ញុំឲ្យកាត់ចេញខ្លះទេកជើងកស្បែកជើងហ្នឹងមិនមែនត្រឹមហ្នឹងទេនេះត្រឹមត្រឹមបងត្រឹមនេះបបាចឹងសំបាចឹងគាត់នេះលៀនហ្នឹងហើយបងករីល្បីដបងនៅសាអីល្បីដសាថតកុនមែនទេបងបកកាយខាងថតកុនមូលហេតុអីបានគេអាសាឲ្យគាត់ថតកុនដសាគាត់ស៊ីថោកអូរឿងហ្នឹងណាក៏ដឹងដែរណាក៏ដឹងឯងមកខ្សប់តែមកខ្សប់ប្រាប់តាខែលុយគេប៉ុន្តែថាយកមួយថ្ងៃ7រៀលគេអត់ហៅថតទេសំខាន់ជាកម្មវិធីហ្នឹងប្រែកមកសំភារលោករីកូនរីលោកសំភារអត់ទេជាស្ដាយកម្មវិធីត្រូវបាត់ត្រឹមនេះកម្មវិធីត្រូវបាត់ត្រឹមនេះលើកទៅឆ្នាំក្រោយបានសំភារភាសាទៀតឥឡូវបងបងពិធីករខ្ញុំសូមកាត់តិចបើសិនចង់និយាយទៀតអញអត់ទេខ្ញុំសូមកាត់តិចបើចង់និយាយជាមួយខ្ញុំនិយាយទៅជាខណៈព្រោះប៉ែតថាខ្ញុំទៅជាខណៈចូលទឹក3ថ្ងៃហើយអញ្ចឹងឥឡូវនិយាយជំនាញលេខខណៈខណៈនិយាយខណៈខណៈវាទៅជាចូលទឹកអញ្ចឹងនិយាយអត់ឮទេអត់សូវឮទេខណៈប៉ែតអត់ឮកូនជានាងម៉ែខ្ញុំនិយាយយោយចុះបងនិយាយតាមមីក្រូវាមិនឮចុះមុននឹងវាអត់ឮប្អូនអាចាស់ស្ទីនបៃបើអត់ទេខ្ញុំចដោមួយទៅវាបេកខេមដែរតែអឺសងលុយអង្ការសងដូចហ៎សងលុយអង្ការអត់ឮសោះតែកូនជាអឿនហ្មងខ្ញុំជាយយអាកាតែតោនឹងពូជខ្ញុំគឺលឺវងដល់បែកចាអត់មានតែមែនតើលឺតូចឈ្មោះក្នុងវិជ្ជាជីវៈឈ្មោះវាពេញឈ្មោះអីដែរឈ្មោះខ្ញុំប្រកាសឈ្មោះខេងរតនៈខេងរតនៈខេងខរ៉ាសអេនឹងងអូខេងរតនៈខេងរតនៈដល់ពេលចូលកប្លែង
ដោយសារតែរូបរាងខ្ញុំស្អាតហើយពីធម្មជាតិហើយដូច្នេះយើងដូរឈ្មោះទៅដូចដាក់ឈ្មោះអាក្រក់ដាក់ឈ្មោះប្រែទៅណែគេណែដាក់ឲ្យឈ្មោះប្រែតាមបទូតាមប៉ិតព្រោះការខ្ញុំកើតដបងហ្នឹងគឺប្រែមាត់ប្រែចាចាំឲ្យលេងប្រែតែឲ្យមានឲ្យប្រែទៀតប្រែទៀតចាចុះចូលសំដែងតាំងពីអាយុម៉ែដែរនិយាយទៅខ្ញុំចូលសំដែងតាំងពីអាយុ12ឆ្នាំ12ឆ្នាំសំដែងដែលថារឿងនេះសាកពើហ្នឹងអត់ទេបងកាលហ្នឹងខ្ញុំសំដែងជាមួយនឹងបងភិសវ័តអរិបងលពូក្រំកាលគាត់ទៅសំដែងតាមខេត្តហើយគាត់ឃើញខ្ញុំចូលចិត្តនិយាយកំិចកម៉ាលអញ្ចឹងទៅគាត់ដាក់ខ្ញុំលេងតួគាត់អ្នកដើររៃលួយគេខ្ញុំនឹងកូនសិស្សអ្នកដើរកាន់ស្រាក់តាមគាត់ណាអូខេហើយឃើញខ្ញុំប្រកែកនិយាយទៅគាត់ក៏យកខ្ញុំថតដបគឺរឿងបញ្ញាក្អែកប្រចាំនៅទូទៅបាយ័នដែរបន្ទាប់មកទៀតទើបខ្ញុំខាងហងមាសគាត់ឃើញគាត់ហៅខ្ញុំទៅសំដែងនៅចាមានស្ដាយតែមានអារម្មណ៍ថាខ្ញុំដូចមុនលេងរឿងនេះសាក់ពើដូចខ្ញុំចាំបានថាលេងក្នុងបទចម្រៀងមួយបងស្នាយបាទបងស្នាយបងស្នាយច្រើនបត់ដែរកណ្ដឹងសំដែងបានថ្លៃដូចមិនថ្លៃប្រហែលទេបងតែឥឡូវហ្នឹងលុយហ្នឹងប៉ុន្មានអោហៅខាងសាវនកម្មមកស្រាវជ្រាវព្រោះម៉ែខ្ញុំយកអស់ហើយចាំតែលុយនឹងមានប្រមាណយកមកឲ្យខ្ញុំវិញខ្ញុំទុកតដឹងប្រពន្ធបាទអូកាត់អត់ទេចេះនិយាយកាត់តិចប្រែកណាល្បីណាកាលនៅក្មេងណាខ្ញុំអាយុប៉ុណ្ណឹងហើយខ្ញុំឃើញប្រែកលេងចេះណាមានថ្ងៃមួយខ្ញុំមើលគាត់គឺលេងរឿងនិសាកពើហ្នឹងគាត់បញ្ចូលមនោចេតនាទុកខ្ញុំខ្វះភាពក្លាហានខ្ញុំមិនធ្វើឲ្យពុកអស់សង្ឃឹមទៀតទេពីណាគេដូចបងព្រះសវត្តហក់ចូលក្នុងបឹងណាក្នុងបឹងទៅចាប់កពើបឹកឲ្យប្រែងគេអ្នកនិយាយណាពុកខ្ញុំមិនឲ្យពុកអស់សង្ឃឹមទេខ្ញុំនឹងព្យាយាមធ្វើខ្លាហានដើមឈើមួយចឹងប្រែងពួនពុកខ្ញុំនឹងធ្វើខ្លាហានយើងមកគេតម្រូវឲ្យប្រែងឲ្យធ្វើជួយចាំក្មេងយើងគ្រាន់តែជំរុញពុកពីក្រោយដើមឈើទៅក៏បានអូចឹងប៉ិតប្រែងនិយាយល្អតាឈើពើខំតែជើងមែនជើងចឹងណាគឺអើតាបងហើយការថតរឿងហ្នឹងមិនមែនស្រួលមែនអូខេគេត្រូវត្រាំទឹកថតថ្ងៃដំបូងត្រូវត្រាំទឹកតាំងពីម៉ោង9ព្រឹកដល់ម៉ោង9យប់ពីគេថតខ្ញុំសុំគេកាត់ខ្ញុំសុំគេកាត់ណាអឺខ្ញុំសុំគេកាត់បងសុំកាត់មួយសិនខ្ញុំបើកខោមើលម៉ែអស់ឡើងរួញអស់លៀនហ្មងដល់ហើយអីហ្នឹងធម្មជាតិទេតោះឈរលោតទេចោះឈរលោតចឹងបាននោមកើតហើយយាយសួរមួយមើលកវើកពើកពើស៊ីនកពើចិនកពើនឹងមានកពើខ្លះមែនតែនតែដោយសារតែគេចង់ឲ្យខ្ញុំហែទឹកឲ្យបានលឿនគេបន្លាយខ្ញុំទឹកកពើមែនតែនអូចឹងខ្ញុំក៏ហែឲ្យលឿនទៅកាលហ្នឹងក៏ធ្វើបាបខ្ញុំដែរនឹងនិយាយទៅមិនគួរណាស៊ីប៉ុណ្ណឹងសំស៊ីថ្លៃហ្នឹងអីបងមែននិយាយណាបើមិនតែឥឡូវហ្នឹងបងថ្លៃហ្មងឥឡូវថតនៅភ្នំប្រសិទ្ធកន្លែងហ្នឹងតាមពិតគេល្បីថាមានកពើមែនតែនណាភ្នំប្រសិទ្ធហ្នឹងតែដល់ពេលយើងថតហ្នឹងគាត់ដឹងឯងដល់ពេលថតហើយបងអើយខ្លាចញាក់សាច់ហ្មងអរគុណពីការវិទ្យាសំពេសម្រាប់ blessed ពុកម៉ែធ្វើយ៉ាងនឹងឲ្យទៅដល់ដឹងកូនគេយកខ្ញុំទៅសុំញ៉ែឲ្យគេគយគុណពីនិតម៉ែក្មេងហើយទៅសួរមិនហ៊ានទាំងអស់ព្រឹងចិត្តម៉ែក្មេងពីនិតហើយដេញដោសួរថាមើលមុខមើលដៃជើងត្រកឈរឡើងហើយបងវិលសួរថាស្រូតឬថាតើរៀនដល់ខ្លួនណាឲ្យឆ្លើយយ៉ាងម៉ែដេញដោដូចណាសាឡាមិនហ៊ានវាចាស់ទូទេលោកស្រាប់សុំនេះបើថាឯងអៀនហើយចុះម្នេចឡើយចុះរៃធ្វើឲ្យចៅបែកខ្សែហើយគេសោតថាថានឹកឡើងអត់ចិត្តស្ដាយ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 ណាខ្ញុំស្រាប់តែដល់ពេលបាយហូបទាំងឡាយរៀបត្រៀមត្រាំពើយ៉ាងណាថាឲ្យវាបានសុខក្រុមហូតជួយជាតែឡែកតែធ្វើទុកអៀនណាស់ហើយខ្ញុំមិនហ៊ានលូកលាត់នឹងគេWe'll be right back.
ងបងភ្លេងបងគ្នាចាសុខសប្បាយសុខសប្បាយធម្មតាបងថ្ងៃនេះសប្បាយចិត្តមែនតើធំដល់ឡើយធំធំជាងមុនឆ្ងាយហ្នឹងឆ្ងាយណាស់ធំមុនលំទួចហ្នឹងធំស្អី slot ទេ slot ទេ slot ដែរលំមុនអឺសួរចាធំរូបរាងធំមុខធំមាត់ឬក៏មិនអត់ទេហ្នឹងហើយហ្នឹងហើយរូបរាងហ្នឹងគ្រប់ហើយវែងទៀតធំបាទធំគ្រប់គ្រប់វែងហ្នឹងបានតែខ្ពស់ហ៎ពោះពោះពេលដេកគេហៅវែងពេលឈរគេហៅខ្ពស់និយាយសរុបខ្ញុំបានជួបនេះបងករីនេះអូខេគេគេបងចង់ជួបគាត់យូរអ្ហដៃគូយូរហើយពីមុននឹងរត់តែម៉ូតូដូបនៅសាលាខ្ញុំនេះនេះពីមុនណាឥឡូវនឹងបានមកធ្វើទីកោបានហើយយកពីបងឲ្យនៅសាលាយកពីញ៉ែស្រីបាត់លើមុខណាតែយមកតែលក់លក់ចៃជៀនមួយទេតែយមកលក់ផាក់លូវនៅសាលាខ្ញុំក៏ញ៉ែដែរជាឆ្ងល់ស៊ីផាក់លូវអត់អស់លុយសោះតែថ្ងៃញ៉ែទាំងអស់មកគ្រប់តែអ្នកកប់ទៅបត់កង់នោះក៏ញ៉ែដែរកាលនោះអត់សូវមានលុយទៅរៀនកាលនោះអាយុម៉ែនេះចេះញ៉ែចេះញ៉ែខ្ញុំញ៉ែតាំងពីអាយុ10ឆ្នាំនិយាយរួមតាំងពីថតរឿងល្បីមកស្រីញ៉ែបងប្អូនស្រីតេញតែក្នុងរត់ដាក់យាយចាតាំងពីយូរចេះសាតកពើមកណាហើយចែកគ្នាគាត់នេះញ៉ែអ្នកលក់ផាក់លូវទៅខ្ញុំស៊ីផាក់លូវអត់អស់លុយខ្ញុំញ៉ែអ្នកលក់បង្គាកូនគាត់មកបង្គាកូនវិញរាប់អាគ្នាដល់អូរាប់អានេះយូរចឹងហ៎បាទអូអីហៅអគ្រីអគ្រីទៅដល់ទឹមសានជាងទៅហើយទៅទៅលេងបាល់នៅស្តាតទៅលេងបាល់នៅស្តាតខ្ញុំទាត់បាល់ទៅអីឡើងហុយដេញទៅលោមគាត់នឹងគួយជេរគេមកហើយលេងបាល់អត់ណាពួកឯងអើយមកស្ទូឡាជីមតោដប់ទៅបាត់គេវាយវាយខ្ញុំណែចង់ងាប់ពូលេងបាល់លេងខាងនេះអត់ចេះលេងបាល់ទេខាងនេះខាងនេះតាំងពីទូចមកចាក្រកាត់វឹកមកក្នុងម៉ាស៊ីនជាក់ហ្មងបាទជួយកូនអ្នកមានហ៎យើងកូនអ្នកមានហ៎ឥឡូវបងប្អូនគាត់ខ្លាចជាពិធីករល្បីមួយនៅក្នុងកម្មវិធី The Style ហើយហើយយើងមើលការតុបតែងខ្លួនអាវក្នុងហ្នឹងបាយជើងទៀតហ្នឹងហើយយើងនិយាយពីអាវក្នុងវងករីគឺមិនលើពី5រៀលអាវក្រៅអាវក្រៅដូចចង់និយាយថាកម្មវិធីនេះដល់មានបានសួរប្រែគេសោះមិនហ្នឹងផែយាយអស់ហ្នឹងផែយាយអស់ហ្នឹងអាវក្រៅនេះពណ៌ដូចកាំបើអូខេហើយអាវក្នុងនេះខ្សែក្រវ៉ាត់ក៏ស្អាតដែរតែខ្ញុំសុំមើលស្បែកជើងបិទខោក៏ស្អាតអូខេគេគេស្បែកជើងកាយលូអត់ទេផែខ្ញុំនិយាយមែនណាសេរត់បែកជើងហ្នឹងនេះនេះមើលបែកជើងបងកាមេរ៉ាជួយចាប់តិចអត់នេះស្អាតមែនបើបែកជើងហ្នឹងបែកជើងហ្នឹងកនេះខ្ញុំឲ្យកាត់ចេញខ្លះទេកជើងកស្បែកជើងហ្នឹងមិនមែនត្រឹមហ្នឹងទេនេះធំបងធំនេះបាយើងដូចសំបាយើងក្រុមនេះលៀនណាស់ហើយបងករីល្បីដបងនៅសាអីល្បីដសាថតកុនមែនទេបងបាត់កាយខាងថតកុនមូលហេតុអីបានគេអាសាហៅគាត់ថតកុនដសាគាត់ស៊ីថោកអូឬនឹងណាក៏ដឹងដែរណាក៏ដឹងឯងមកខ្សឹបតែមិនខ្សឹបប្រាប់តាខែលុយទេប៉ុន្តែថាយកមួយថ្ងៃ7លៀនគេអត់ហៅថតសំខាន់ទេកម្មវិធីហ្នឹងប្រែកមកសំភារលោកករីកករីលោកសំភារអត់ទេជាស្ដាយកម្មវិធីត្រឹមនេះកម្មវិធីត្រឹមបាត់ត្រឹមនេះលើកទៅអឺឆ្នាំក្រោយបានសំភារភាសាទៀតឥឡូវបងបងទីកោខ្ញុំសូមកាត់តិចបើសិនជាចង់និយាយទៀតអញអរេខ្ញុំសូមកាត់តិចបើចង់និយាយជាមួយខ្ញុំនិយាយទៅជាខណៈព្រោះពេតថាខ្ញុំទៅជាខណៈចូលទឹក3ថ្ងៃហើយអញ្ចឹងឥឡូវនិយាយជំនាញលេខខណៈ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 វាវាទៅជាចូលទឹកអញ្ចឹងនិយាយអត់ឮទេអត់សូវឮទេខណៈផេកអត់ឮកូនជានាងម៉ែខ្ញុំនិយាយយយចុះបងនិយាយតាមមីក្រូវាមិនលឺចុះមុននឹងវាអត់លឺប្អូនអាចាស់ Justin Bieber អត់ទេខ្ញុំចដោមួយ David Beckham ដែរតែអឺសងលេងកាសងដូចសងកັບសបុតកង់បំតោដល់លុយទេយកទៅអីយើងស្រឡាញ់គ្នាគេស្រឡាញ់គ្នាតែមួយព្រោះកានឹងមិនឯងស្ម័គ្រចិត្តសំដាយរឿងឲ្យសាលាកម្មវិធីនៅបាយ័នយើងកម្មវិធីសម្ដាំតាមសាលាហ៎បងបាទតាមសាលាកម្មវិធីគេ Friend We Friend អឺគាត់ដើរតួឯងរហូតតួជាប់គុកញៀនឆ្នាំញៀនឆ្នាំតួអីណែ13ហ្នឹងគាត់ព្រោះចេះសាលាគេតម្រូវអញ្ចឹងមកសាលាអត់មានបណ្ណាស្អាតដូចខាងនេះទេហ្នឹងហើយអញ្ចឹងគេយកខាងនេះធ្វើតួឯងបាទប៉ុន្តែមិនមែនតួឯងទេនឹងល្អមើលអេជីដូចគេទេតែក្នុងរឿងចិត្តក្រត់ហ្នឹងយើងតួឯងល្អណាល្អមិនមិនស្គាល់តួក្រត់ហ្នឹងជាងគេទៅហើយបើថារៀនវិញបងអើយមួយ semester 6មុខប្រឡងសង4មុខពីរមុខទៀតណាអូយមកហៅគ្រូដែរលេងអូហេតុមួយគ្នាគ្រូឲ្យជាប់ទេសាលាមួយគ្នាអូសាលាគ្នាសាលាមួយគ្នាអាយុជ្រៅចំណេះវិជ្ជាគ្មានដែនកំណត់ចំណេះវិជ្ជាគ្មានដែនកំណត់ចាញ់តែរៀនធ្លាក់មែនធ្លាក់ឈឺធ្លាក់រៀនអូយយើងរៀនមហាវិទ្យាល័យគេរៀន14ឆ្នាំទេមែនទេហ្នឹងហើយខ្ញុំមានចង់10ឆ្នាំមានអត់ចប់សោះ
ព្រោះគាត់ជាអនុគ្រោះរហូតឲ្យទៅដល់ថ្ងៃប្រឡងឈឺរហូតឈឺមានធ្លាប់ក៏ខ្ចូលមានធ្លាប់ចាំបាននេះការរៀននៅវិទ្យាល័យអីយើងតែតែមានម្នាក់ដឹងមានម្នាក់អីហ្នឹងចង់និយាយធ្លាក់ហ្នឹងហើយមកថ្នាក់ពីរឆ្នាំតែមានមួយតែមានពីរមកបាទហើយសូមគេរៀនវិញបងអើយដល់ពេលធ្លាក់សូមគេរៀនវិញគ្រូឲ្យសូមរៀនស្រៀងក្រៅប្រអួយក៏បានដែរសូមរៀនអញ្ចឹងណាតែមានរៀនអីបងឲ្យមើលតែស្រីស្អាតទីក្នុងថ្នាក់នឹងអាណាស្អាតបាននេះគួយសូមគេពេលគេចេញលេងគេពងអង្គុយស៊ីកាទៀវពេលម៉ោងសាលាពេលគេពងស៊ីកាទៀវយើងគួយរកចៃឲ្យគេលោកអើយហាក់ដល់ខ្លាំងគេមែនមកដល់គេគេឈឺយើងអត់ស្រួលខ្លួនមុខក្ហមមិនទីហៅសំសុកចោលហើយសំសុកគ្នាឯងអត់ទេច្រើនអញ្ចឹងសូមថែទីកន្លែងអុយគាត់បើនិយាយពីនិយាយអត់ចង់និយាយតែអត់ទេចង់សួរដែរហ្នឹងទីកន្លែងសូវនិយាយច្រើនទេតែគេយុះសប្តាហ៍នេះចូលមកនិយាយរហូតនិយាយរហូតទេគេថាសួរឲ្យច្រើនហ្នឹងតែកម្មវិធីហ្នឹងគេឲ្យមកនិយាយហ៎អូមែនមិនភ្លេចគេឲ្យសំខាន់បងជួបមួយគាត់ចាប់ទុកថាជាមិត្តភក្តិដែលរៀនជាមួយគ្នាចាស់តែគាត់ពួកម៉ាក់ហងឲ្យផេកហាពួកម៉ាក់ហងអូអាពួកម៉ាក់ខនឯងផេកនៅសាលាមួយគ្នាទេសាលាមួយគ្នាតែអត់រៀនអ្នកខុសគ្នាខ្ញុំរៀននៅនេះសាលាជិតបាក់ទូកហ្នឹងគាត់រៀននៅសាលាឆោតទៀតអូខ្វែកទៀតតែរាប់ឆ្នាំប៉ុន្មានឆ្នាំមកស្គាល់គ្នាស្គាល់យូរដែរដូចស្គាល់និយាយទៅឆ្មបដែលបង្កើតគាត់ហ្នឹងត្រូវបងប្អូនខ្ញុំអូជួបកាលហ្នឹងដែលស្និទ្ធស្នាលបំផុតហ្នឹងមីងមួយលក់ផាក់លូវហ្នឹងជាដៃគូខណៈមែនអត់ហ្នឹងហើយសង្សារខណៈនៅទៅមុខបាធំហ្នឹងមែនហ្នឹងហើយខ្ញុំជាសង្សាររបស់គាត់គាត់លក់ផាក់ឡូវហ្នឹងហ្នឹងហើយមកជុំហេងុំយាយលក់ពុកទៀកកូនញ៉ែអូនពួកជាងវិញមិនដែរអឺឡោះឡោះអរគុណចាស់យើងសង្ឃឹមថាវត្តមានអ៊ំពូមីងបងប្អូនទាំងអស់គ្នានៅសប្តាហ៍នេះបាទបន្ទាប់ពីបានធ្វើចង្ហាន់ប្រគេនប្រសង់បាទទៅវត្តឧទ្ទិសហានដល់បុព្វការីជនញាតិការទាំងពីរសណ្ដានរួចហើយពេលវេលានេះគឺជាពេលវេលាដែលពុកម៉ែបងប្អូនអ៊ំពូមីងមិនមកជួយទាំងអស់គ្នាសម្រាប់ជួបជុំក្រុមគ្រួសារទេសនាកម្មវិធីរបស់យើងហើយនឹងមានអ្វីដែលប្លែកក៏ដូចជាវត្តមានតារាកញ្ញាយើងនឹងមានសំណួរច្រើនទៀតដើម្បីបង្កនៅបរិយាកាសរីករាយជាមួយនឹងពិធីករល្បីអរគុណស្មែនចា៎ឥឡូវនេះសម្រាប់វត្តមានរបស់តារាកញ្ញារបស់យើងគឺកំពុងតែនឹងមកខ្លួនហើយចាំមានកលាកាសមានមានទេកលាបោកច្បាប់បោកច្បាប់ចាអាចខាងកីឡាកលោធន់ធ្ងន់គឺគាត់គាត់ចង់និយាយថាហាខាងកីឡារកស្គាល់គាត់ទេថ្ងៃនេះយើងប្រចាំប្រទេសណាយើងមានកីឡាខាងកលោធ្ងន់មួយកលោស្រាលមួយចាសហការគ្នាឡើងមកបង្កបរិយាកាសក្នុងកម្មវិធី Smackdown ចង់និយាយតែដឹងឲ្យវល់ហើយអរគុណអញ្ចឹងចង់ដឹងថាតើវត្តមានតារាគេយូររបស់យើងនៅក្នុងសប្តាហ៍នេះគឺជាតារារូបណាតារាទី1សូមផ្ដល់ជាសម្លេងស្វាគមន៍ពុកម៉ែធ្វើយ៉ាងនឹងហើយទៅបំដឹងកូនគេយកខ្ញុំទៅសុំញ៉ែហើយគេគួយគុណពីនិតម៉ែក្មេងខៅសួរមិនហ៊ានទាំងអស់គួយចិត្តម៉ែក្មេងពីនិតហើយដេញដោសួរថាមើលមុខមើលដៃជើងក្រោយឈរឡើងហើយអង្វិលសួរថាស្លូតឬខើតើរៀនដល់ថ្នាក់ណាឆ្លោយ៉ាងមិនដេញដល់ដូចឡើងសាលាមិនហ៊ានវាចាស់ពួកគេលោកស្រាប់ស្រីបើថាឯងមានហើយចុះមកដេញដល់វាចុះរៃធ្វើឲ្យកែវបែកចាយឲ្យគេសោចថាថានឹកឡើងទៅចិត្តស្ដាយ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 ណាខ្ញុំស្នប់តែដល់ពេលហើយមកហូបទាំងឡាយត្រៀបត្រាមិនដឹងធ្វើយ៉ាងណាថាឲ្យវាបានសមរម្យផ្លិតមកហូបជួយឆ្ងាញ់អាឡៃតែធ្វើរួមសុំមិនហ៊ានលុបលាត់ព្រោះអីមាននឹងគេបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតសម្រាប់ម្ចាស់ឧបត្ថម្ភក្នុងកម្មវិធីរបស់យើងក៏ដូចជាលោកតៅយាយអ៊ំពូមីងបងប្អូនមិនមកយុវ័យទាំងអស់គ្នាដែលតែងតែគ្រប់គ្រងកម្មវិធី The Style Cambodia សប្តាហ៍នេះគឺមិនមែនខ្ញុំតែម្នាក់ឯងទេខ្ញុំមានគ្នា3នាក់ដដែលប៉ុន្តែ2នាក់ហ្នឹងអត់ទាន់ដឹងទៅណាមកនៅអត់ទាន់មកដល់
អូយជើណាវត្តផងគីណាលឹកដើមទាំងហើមមកដល់ទៅមកពីវត្តយុ100មកវត្តហ្នឹងចានេះនេះបងគីទៅមកវត្តហ្នឹងហើយថៃថៃថៃហើយចាំមិនកាន់បែជើងមិនពាក់ឆ្ងល់ហើយនេះអាឃើញទៅវត្តគេឲ្យកាន់បែជើងហ៎កាន់បែជើងចូលវត្តដោះស្បែកជើងហ៎វាដែរគេដោះបែជើងគេដោះពេលយើងចូលវិហារថ្វាយអង្គុំលោកបាទថ្វាយអង្គុំប្រពុតបដិមាទេហើយមកដល់ឆាកនៅយូរទៀតចុះមិនមកពីផ្ទះគ្រឿងដោះស្បែកជើងអញ្ចឹងហ៎ហើយដល់ពេលហើយយើងចូលវត្តយើងស្អែកនេះហើយយើងអីហើយយើងមកវិញយើងកាន់ស្បែកជើងអូអញ្ចឹងមិនអញ្ចឹងចេះឆ្ងល់ជាងពីផ្ទះទៅមិនដើរកាន់ស្បែកជើងយើងហើយជិះមកមួយគ្នាមួយថ្ងៃអត់ដឹងទេចឹងហ្នឹងខ្ញុំមកបានសួរព្រោះហៀបចង្ហាននេះឲ្យទៅវត្តដល់ពេលអញ្ចឹងក៏បានខ្វល់រឿងពាក់ស្បែកជើងពាក់ទេអត់ដឹងករីថ្ងៃហ្នឹងរៀងទូសុបួរមិនឈរអស់ហ្នឹងឈរអស់ហ្នឹងឈរអស់ហើយហ្នឹងកពុះដល់រៀងគ្រាន់ដើរ78ម៉ែ78ជុំខ្ញុំមិនហប់អីមិនជុំចំបៃមែនអីអើកំលើក្បាលឯងមែនអីអើកំលើក្បាលសុពូអេគ្នា73នេះសំខាន់មកពីវត្តថ្ងៃនេះមានអីហេបាយភុកទីភុកអីសុពូហេទៅវត្តអីមានភុកទីមកវិញទៀតមកហូបមកកកកទៅយកទៅណែនិយាយប៉ិនគេធ្វើមួយថ្ងៃប៉ិនណាមិន4 10ថ្ងៃ4 10ថ្ងៃកាន់ប៉ិនជុំណាគេថាប៉ិន40ថ្ងៃជាងដឹងគេថាមានចង់និយាយបិណ្ឌបិណ្ឌបិណ្ឌ5 10ថ្ងៃបិណ្ឌហ្នឹងមហោបបិណ្ឌហ្នឹងចូលបិណ្ឌមួយជីវិតហ្មងបិណ្ឌបិណ្ឌមួយឆ្នាំទៅមួយឆ្នាំហ្មងខ្ញុំចាប់បាយរស់ស៊ីអីគេមិនគេមិនមានថ្ងៃបុណ្យថ្ងៃទៀនគេមានថ្ងៃបុណ្យមានថ្ងៃអីខ្លួនឯងដល់មកពាក់បែជើងវិញទៅនេះទៀលខ្លាំងនេះពាក់ទៅហើយនេះជុំស៊ីវិឆោតមហោបនេះយកមកវិញទៅអីទៅវត្តទៅវិចអេទៅវត្តទៅវិចទៅដែរយកបានដូចនេះអត់ប្រកាន់ទេគាត់ប្រកាន់ទេចាបើគេទៅមកដល់ថ្ងៃនេះចូលដល់បិណ្ឌទី6ហើយចាបាទហើយបានប្រហែលវត្តហ្នឹងរត់ចាខ្ញុំទៅមិនពីវត្តពីវត្តចាអ៊ុយឃើញខ្ញុំបាន23វត្តហើយចូលចឹងហាន់មានតែ2ពេលទេណាពេលបើគេទៅថ្ងៃហើយចូលពេលបើទៅបានប្រហែលវត្តរត់តាន់ណាចាច្រើនណាអស់ហើយបាន3វត្តនឹងទៅចឹងហាន់ព្រឹកនឹងចឹងហាន់ថ្ងៃត្រង់ទៀតអើខ្ពស់ជាង